ចាំមើលយើងគិតទៅវាត្រូវមកការ៉េប្រមាណណាវាត្រូវតម្លៃសរុបនឹងវាប្រមាណញាតិញោមចាំចូលរួមទាំងអស់គ្នាផងណាញាតិញោមព្រោះយើងទាំងអស់គ្នានេះសាមគ្គីគ្នាល្អណាស់បងសាមគ្គីគ្នាល្អត្មងពុទ្ធបរិស័ទចំណុះជើងវត្តស្មោងយើងហ្នឹងសាមគ្គីគ្នាហើយអីបានឯគុណថាសាមគ្គីញាតិញោមរំលឹកទៅកាន់អតីតកាលទៅមើលបើយើងកលេចទៅមើលពីអតីតកាលមកនោះលបាក់ប្រហែលជាមួយឆ្នាំមុនញាតិញោមបើឯគុណនិមន្តមកដំបងហ្នឹងបើលបាក់ប្រហែលជាមួយឆ្នាំមុនហ្នឹងឯងណាញាតិញោមចូលរួមស្រុះគ្នាល្អណាស់បើដំបូលព្រះវិហារ44500ដុល្លារមកព្រឹបគឺថាគ្រប់ភ្លាមបើគ្រប់ភ្លាមជាងធ្វើព្រឹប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 រួចរាល់ជាស្ថាពរបើជាបឋមខ្ញុំប្រកាសណាអាត្មាភាពបខុធម្មបច្ចុតោអៀនឆៃវុឌ្ឍប្រជារិកាវត្តស្មោងសូមអនុញ្ញាតក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជារតនៈដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់ក្រៃលែងសូមអនុញ្ញាតគោរពសំពះនមស្ការចំពោះប្រកាសណាគុណម្ចាស់គ្រប់គ្រប់ព្រះអង្គចម្រើនពរបរិស័ទប្រុសស្រីលោកយាយលោកតាបាសិកាបាសកទាំងអស់ជាពិសេសពុទ្ធបរិស័ទចំណុះជើងវត្តស្មោងឃុំស្មោងស្រុកទ្រាំងខេត្តតាកែវយើងជាទីស្រឡាញ់រាប់អានក្នុងព្រះធម៌គណៈពេលនេះអាត្មាភាពសូមចេញជាវីដេអូមួយចម្រើនពរប្រកេនក៏ដូចជាជូនដំណឹងទៅកាន់កណ្ដាគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បានជ្រាបដឹងអំពីដំណើរការបន្តទៀតណាទៅលើការកសាងនៅវត្តស្មោងយើងញាតិញោមជាពុទ្ធបរិស័ទទាំងអស់បើអឺចង់រំលឹកទៅកាន់ញាតិញោមពុទ្ធបរិស័ទផងដែរហើយក៏សូមអរគុណណាស់វត្តស្មោងយើងសប្តាហ៍ថ្ងៃនេះគឺទទួលបានភាពជោគជ័យល្អប្រសើរណាស់បើទៅលើការកសាងហ្នឹងគឺថាយើងរួចរាល់ជាស្ថាពរហើយសម្រាប់ដំណាក់កាលកន្លងមកដែលយើងបានអនុវត្តចំណែកឯការងារដែលយើងត្រូវបន្តទៀតហ្នឹងគឺក៏មានមកជាបន្តបន្តផងដែរពោលសម្រាប់ព្រះវិហារវត្តស្មោងយើងគឺថាយើងជោគជ័យបានប៉ុន្មានដំណាក់កាលហើយញាតិញោមអាស្រ័យដោយការសាមគ្គីពីសំណាក់ញាតិញោមគ្រប់ទិសទីទាំងអស់បើជាពិសេសពុទ្ធបរិស័ទចំណុះជើងវត្តស្មោងហើយលោកអ៊ំលោកពូលោកយាយលោកតាបាសិកាបាសកទាំងអស់គ្នាបើបានសាមគ្គីគ្នាជាឯកច្ឆន្ទដូច្នេះហើយវត្តស្មោងយើងនឹងគឺថាព្រះវិហារដំបូលខាងលើបងណាទី1គឺដំបូលខាងលើដែលយើងចំណាយថវិកាអស់ចំនួន44500ដុល្លារនោះយើងរួចរាល់ជាស្ថាពរដំបូលហ្នឹងគឺថាហើយហើយបងណាហើយហើយដំបូលខាងលើហ្នឹងហើយថវិកាដែលទូទាត់ជួនជាងហ្នឹងក៏រួចរាល់ជាស្ថាពរផងដែរដំណាក់កាលបន្តមកទៀតពគឺការក្រាលការ៉ូពការក្រាលការ៉ូនៅក្នុងព្រះវិហារហ្នឹងគឺរួចរាល់ហើយដែរដោយមានការទំនុកបំរុងយ៉ាងយកចិត្តទុកដាក់ក៏ដូចជាការមានសទ្ធាយ៉ាងខ្ពង់ខ្ពស់ពីសំណាក់លោកអ៊ំអុកញ៉ាគង់នួនក៏ដូចជាអ្នកមីងជំទាវជេងមួយព្រមទាំងក្រុមគ្រួសារគឺថាបានក្រាលការ៉ូនៅក្នុងព្រះវិហារនឹងគឺថាពេញតែម្ដងពោឲ្យស្អាតល្អគូជាទីពេចបរមលមើគូជាទីជ្រះថ្លាយ៉ាងពុតពេកណាស់ហើយយើងក៏វាហើយរួចរាល់ហើយដំណាក់កាលបន្តមកទៀតបងណាទ្វារនិងបង្អួចបងសម្រាប់ទ្វារនិងបង្អួចវិហារវត្តស្មោងយើងគឺក៏ជាសទ្ធាជ្រះថ្លារបស់លោកអ៊ំអុកញ៉ាគង់នួនបងនិងអ្នកមីងជំទាវជេងមួយហើយបានបដូរទ្វារនិងបង្អួចថ្មីហើយរួចរាល់ជាស្ថាពរហើយញាតិញោមញាតិញោមដែលនៅចិត្តចិត្តវត្តស្មោងឬក៏ញាតិញោមនៅឆ្ងាយហ្នឹងអាចអញ្ជើញមកទស្សនាមើលបានបងណាសម្រាប់ការ៉ូបងក៏លោកអ៊ំអុកញ៉ាគង់នួននិងអ្នកមីងជំទាវជេងមួយជាអ្នកទំនុកបំរុងជាអ្នកចូលរួមពផ្ទាល់តែម្ដងហើយហើយរួចរាល់អស់ហើយហើយទាំងទ្វារទាំងបង្អួចហ្នឹងក៏ហើយរួចរាល់ផងដែរបងណាហើយចឹងដំណាក់កាលបន្តមកទៀតបងដំណាក់កាលបន្តពីនោះមកទៀតគឺទៅលើការខាត់ថ្នាំចាស់ចេញក៏ដូចជាលាបវិញនៅថ្នាំថ្មីបងខាត់ថ្នាំចាស់ចេញលាបវិញនៅថ្នាំថ្មីហ្នឹងគឺរួចរាល់ជាស្ថាពរផងដែរទូព្រះវិហារយើងនឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយពួកដែលមានការចំណាយនៅថវិកានឹងចំនួន9300ដុល្លារសហរដ្ឋអាមេរិកហ្នឹងក៏រួចរាល់ជាស្ថាពរផងដែរដោយសទ្ធាពុទ្ធបរិស័ទចំណុះជើងវត្តស្មោងយើងទាំងអស់គ្នាក៏បានចូលរួមសហការសាមគ្គីគ្នាព្រោះអញ្ចឹងវារួចរាល់ហើយទៀតដែរព្រោះសម្រាប់ការលាបថ្នាំជុំវិញព្រះវិហារទូព្រះវិហារហ្នឹងគឺថាហើយជាស្ថាពរល្អឡាស់ណា បងហើយឥឡូវនេះយើងក៏កំពុងតែដើរដល់ដំណាក់កាលដែលត្រូវបន្តទៅមុខទៀតហើយញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលគុណសូមជម្រាបប្រសាសន៍ប្រកាសដំណឹងញាតិញោមបានដឹងទាំងអស់គ្នាហើយញោមណាមានសទ្ធាក៏ចាំចូលរួមជាបន្តបន្តទៀតព្រោះដើម្បីឲ្យវត្តស្មោងយើងហ្នឹងគឺថាព្រះវិហារហ្នឹងគឺឲ្យហើយរួចរាល់ស្នាច់បាច់តែម្ដងបងណាញាតិញោមសាមគ្គីគ្នាបានល្អណាស់បើតាមការសម្លឹងមើលរបស់អាត្មាហ្នឹងគឺថាញាតិញោមចំណោះជើងវត្តស្មោងគ្រប់ភូមិទាំងអស់សាមគ្គីគ្នាល្អណាស់ញោមចូលរួមស្រុះគ្នាណាញោមខ្លះប៉ុណ្ណេះទៅញោមខ្លះប៉ុណ្ណោះទៅណាអឺញោមញោមសាមគ្គីគ្នាទាំងអស់គ្នាដំបូលយើងណាញោមដំបូលព្រះវិហារយើងហ្នឹងគឺថា40000 4500ដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺថាសម្រាប់ថវិកាហ្នឹងគឺថាគ្រប់លំមតែម្ដងហ្នឹងគឺរយៈពេលមិនយូរប្រហែលទេញាតិញោមគ្រប់ស្អាតបាតតែម្ដងបងណាចំណាយពេលហ្នឹងគឺมันបានមួយឆ្នាំពេញផងញាតិញោមចូលរួមហ្នឹងគឺថាឡើងល្អប្របីតែម្ដងបងឥឡូវដំណាក់កាលដែលយើងត្រូវបន្តមកទៀតព1 2 3 4 5ហ្នឹងគឺថាហើយរួចរាល់ហើយឥឡូវយើងបន្តដំណើរទៅមុខទៀតគឺញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាជាទីស្រឡាញ់ហើយវិហារយើងទូវិហារស្អាតណាទៅលើនឹងដំបូលនឹងក៏ស្អាតក្បូរក្បាច់រចនាមើលទៅគឺថាល្អប្រពៃថ្លៃថ្លាបហាភាសាណាប៉ុន្តែដែលឡែកជុំវិញព្រះវិហារនេះញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាដោយយោងទៅតាមការកលេចមើលរបស់អាត្មាភាពជាវិចារការក៏ដូចជាលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងក៏ប្រកាសជាបានមើលបានឃើញជាក់ស្ដែងហើយព្រោះណានៅជុំវិញព្រះវិហារហ្នឹងគឺក្រាលការឡាពីអតីតកាលមកគឺក្រាលការឡាហើយការឡានេះបើតាមការត្រួតពិនិត្យគិតមើលទៅហ្នឹងគឺថាបោះដោយខ្លួនឯងទេពីអតីតកាលហ្នឹងពីប្រមាណ10ឆ្នាំមុនហ្នឹងបងណាលបាក់ប្រហែលជា30 40ឆ្នាំមុនហ្នឹងគឺថាការឡាហ្នឹងគឺបោះដោយខ្លួនឯងហើយដល់ពេលអញ្ចឹងទៅក៏ពុំមានស្តង់ដាត្រឹមត្រូវបំជាប់បានយូរដែរឥឡូវហ្នឹងគឺវាខូចខាតជុំវិញព្រះវិហារហ្នឹងគឺការឡាហ្នឹងមានសភាពខូចខាតអស់ទៅហើយសឹងថា70ទៅ80%ហើយញាតិញោមមានខ្លះទៅក៏វាដែលថាស្រុតដីទៅក្នុងណាវាស្រុតទៅវានិយាយរួមទៅគឺថាពិបាកមើលណាស់អញ្ចឹងក្នុងការដឹកនាំក៏ដូចជាការសហការសាមគ្គីរបស់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាបានកលេចមើលទៅនឹងគឺថាញាតិញោមមួយចំនួនក៏មានសទ្ធាក្នុងការជ្រះថ្លាគឺបដូរថ្មីណាញោមបងអញ្ចឹងសូមជម្រាបប្រសាសន៍ប្រកាសដំណឹងទៅកាន់ញាតិញោមទាំងអស់គ្នាបានជ្រាបផងដែរថាសម្រាប់ការក្រាលការរឡាយជុំវិញព្រះវិហារហ្នឹងពីអតីតកាលមកហ្នឹងឥឡូវយើងរៀបចំបដូរថ្មីព្រោះដោយសារអាចាស់ហ្នឹងគឺវាមានសភាពខូចខាតទៅហើយព្រោះវាមានសភាពស្រុតវាបាក់វាបែកវាលហែកវាមិនល្អទៅហើយបើណាអញ្ចឹងយើងរៀបចំបដូរថ្មីបងហើយបដូរថ្មីនេះដែលគុណជូនដំណឹងទៅកាន់ញាតិញោមជាបឋមណាព្រោះគឺយើងបដូរថ្មីហ្នឹងគឺប្រហែលជាដាក់ការរឡាដដែលឬក៏យើងក្រាលជាប្រភេទថ្មក្រានីតបងស្តៀងថ្មម៉ាបអីចឹងណាហ្នឹងហើយចាំដេគុណជូនដំណឹងទៅកាន់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងនៅវេលាជាក្រោយទៀតបងហើយថ្ងៃនេះចេញវីដេអូហ្នឹងចង់ចម្រើនពរបញ្ជាក់ទៅកាន់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថាសម្រាប់វត្តស្មោងយើងគឺត្រៀមលក្ខណៈបន្តដំណើរការទៅលើការជួសជុលព្រះវិហារហ្នឹងគឺការរៀបចំក្រាលបងនៅការរឡាឬក៏ក្រានីតជុំវិញព្រះវិហារហ្នឹងជាបន្តទៀតអញ្ចឹងសូមបកណាគុណម្ចាស់គ្រប់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមជាពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ប៉ុណ្ណាបានទស្សនានៅវីដេអូដែលអាត្មាភាពបានធ្វើនៅរាត្រីនេះពោលគឺថ្ងៃទី3ខែ12ឆ្នាំ2025នេះញាតិញោមបានឃើញហើយក៏សូមជ្រាបជាដំណឹងផងដែរប៉ុណ្ណាថាយើងទាំងអស់គ្នាជាពុទ្ធបរិស័ទវត្តស្មោងគឺយើងត្រៀមលក្ខណៈសម្រាប់ការចូលរួមពោជួសជុលព្រះវិហារជាបន្តទៀតទៅលើការអភិវឌ្ឍណាកន្លែងដែលជុំវិញព្រះវិហារហ្នឹងចាំមើលយើងត្រូវក្រាលការឡាឬក៏ក្រានីតបើចាំមើលកិច្ចប្រជុំដែលគុណលើកកិច្ចប្រជុំទៅចាំមើលសម្រេចបានផែនការយ៉ាងណាចាំដែលគុណផ្ដល់ដំណឹងទៅកាន់ញាតិញោមពុទ្ធបរិស័ទហ្នឹងជាវេលាក្រោយទៅចោះបើណាអញ្ចឹងសូមជូនដំណឹងទៅកាន់ញាតិញោមប៉ុណ្ណឹងហើយសូមបណ្ឌបាតទឹកចិត្តញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពោជ្រះថ្លាទាំងអស់គ្នាណាចាំចូលរួមណារួមចំណែកទាំងអស់គ្នាបើចាំមើលយើងគិតទៅវាត្រូវមកការ៉េប្រមាណណាវាត្រូវតម្លៃសរុបនឹងវាប្រមាណញាតិញោមចាំចូលរួមទាំងអស់គ្នាផងណាញាតិញោមព្រោះយើងទាំងអស់គ្នានេះសាមគ្គីគ្នាល្អណាស់បងសាមគ្គីគ្នាល្អត្មងពុទ្ធបរិស័ទចំណុះជើងវត្តស្មោងយើងហ្នឹងសាមគ្គីគ្នា ហើយអីបានឯគុណថាសាមគ្គីញាតិញោមរំលឹកទៅកាន់អតីតកាលទៅមើលបើយើងក៏លេខទៅមើលពីអតីតកាលមកនោះលបាក់ប្រហែលជាមួយឆ្នាំមុនញាតិញោមបើដេគុណនិមន្តមកដំបងហ្នឹងបើលបាក់ប្រហែលជាមួយឆ្នាំមុនហ្នឹងឯងណាញាតិញោមចូលរួមស្រុះគ្នាល្អណាស់បើដំបូលព្រះវិហារ44500ដុល្លារមកព្រឹបគឺថាគ្រប់ភ្លាមបើគ្រប់ភ្លាមជាងធ្វើព្រឹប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 រួចរាល់ជាស្ថាពរបើដល់ទៅពេលតម្រូវការត្រូវការក្រាលការ៉ូលោកអ៊ំអុកញ៉ាគង់នួនក៏ដូចជាអ្នកប៊ីងជំទាវជេងមួយមានសទ្ធាជ្រះថ្លាយ៉ាងមុតមមបើចូលរួមជួយការ៉ូជុំវិញទាំងអស់ទាំងអាថ្លៃជាងទាំងការ៉ូគឺថាគ្រប់សពបែបយ៉ាងទាំងអស់រួចរាល់ជាស្ថាពរតើត្រូវការទៀតត្រូវការធ្វើទ្វារនឹងថ្មីលោកអ៊ំអុកញ៉ាគង់នួនក៏ដូចជាអ្នកប៊ីងជំទាវជេងមួយចូលរួមជួយបើទ្វារនឹងបង្អួចនឹងថ្មីទាំងអស់ទៀតរួចរាល់ជាស្ថាពរទៀតបើណាអាដល់ទៅពេលដែលគុណបកាញាតញោមពុទ្ធបរិស័ទចំណោះជើងវត្តយើងអើយឥឡូវតម្រូវការណាលាបថ្នាំខាត់អាកន្លែងចាស់ចាស់ហ្នឹងឲ្យវាចេញណាព្រោះតែវាចាស់ហើយវាសឹកវារិចវារិលស្កិលមើលទៅវាមិនស្អាតវាមិនល្អវាមិនសមជាមួយសាច់ដំបូលខាងលើប្រកាសប្រាប់ញាតញោមព្រឹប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 ញាតញោមមានសទ្ធាជ្រះថ្លាចូលរួមព្រឹបហើយណា3000 9300ដុល្លារបើហើយជុំវិញលាបថ្នាំខាត់អាថ្នាំចាស់ផ្លាស់លាបអាថ្នាំថ្មីនឹងរួចរាល់ឥឡូវយើងកំពុងបន្តដំណើរការទៅលើការងារបន្តទៀតហ្នឹងសូមញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណាមានចិត្តជ្រះថ្លាចូលរួមបន្តទៀតហើយក្នុងនាមដេចគុណជាបច្ចោអធិការក៏ពុំមានអ្វីដែរប៉ុណ្ណាជាចុងក្រោយអវសាននៃវីដេអូនេះសូមជូនពរញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តយើងទាំងអស់គ្នាពោសូមបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនសពសពកាលប្រកបដោយពុទ្ធពរព្រះទាំងឡាយ4ជូននឹងសម្បត្តិ3អរិយទ្រព្យទាំង7ប្រការព្រោះណាអនាគតជាតិជួបព្រះសិអាកុំបីឃ្លាតឃ្លាខ្លាយជាប្រការៈឯណាដទៃឡើយសូមអនុមោទនា។